មានពេលមួយហ្នឹងខ្ញុំចាំកើតឡើងខ្ញុំឃើញដោយផ្ទាល់ភ្នែកខ្ញុំតែម្ដងគឺ វាកើតឡើងនៅម្ដុំផ្សារដើមកោក៏ហ្នឹងខ្ញុំជិះយូរហើយកាលខ្ញុំនៅយុវជនខ្ញុំជិះហ្នឹងក៏ឃើញគេឆ្លោះគ្នាអញ្ចឹងណាហើយមានមនុស្សវងគេចូលទៅដល់ពេលគេចូលទៅខ្ញុំមិនបានចូលទៅក្នុងចំណោមវងមនុស្សទេប៉ុន្តែខ្ញុំគ្រាន់តែឈប់ម៉ូតូហើយខ្ញុំចាំពេលហ្នឹងខ្ញុំគ្រាន់តែមើលកន្លែងទៅឃើញពួកគាត់ឆ្លោះគ្នាហើយទៅមានគេរូមគេអីមើលអញ្ចឹងណាហើយដល់ពេលទៅក៏ខ្ញុំឃើញមានការបែកវងបន្ទាប់ពីខ្ទង់ប្រហែលជា15នាទីក៏ប៉ុន្តែខ្ញុំឃើញបងម្នាក់គាត់ចេញមកពីក្នុងចំណោមវងឆ្លោះហ្នឹងណាហើយខ្ញុំក៏ជឿឲ្យនឹងសន្តិដ្ឋានថាគាត់ហ្នឹងប្រកបជាភៀកគីនៃចំនួនហើយដែលគាត់ចេញមកហ្នឹងហើយពួកអីមានគេអមគាត់ចេញមកណាប៉ុន្តែអ្វីមួយដែលខ្ញុំគួរចាប់អារម្មណ៍ក៏ដូចជាហួសចិត្តដែរគាត់និយាយថាបានហើយតោះវាសុំទោះហើយអញ្ចឹងធ្វើឲ្យខ្ញុំគិតអំពីសាច់រឿងថាតើមូលហេតុអីបានជាមានការបង្កចំនួនអញ្ចឹងណាហើយខ្ញុំក៏សួរគេសួរឯងទៅគឺរឿងហ្នឹងគឺវាតកតងជាមួយហ្នឹងកិនស្បៃជើងផ្ទាត់ប្រហែលជាបរោះម្នាក់នោះគាត់ជិះម៉ូតូមកហើយមានម្នាក់នោះជិះម៉ូតូទៅពីជើងកិនស្បៃជើងយ៉ាងម៉េចទេហើយក៏បងមានការចំនួនតង់ទសៃក៏ដាក់គ្នាក៏ប៉ុន្តែអ្វីដែលចំនួននឹងត្រូវបានបញ្ចប់នឹងគឺនៅពេលដែលភាគីម្ខាងទៀតគាត់ថាខ្ញុំសុំទោសអញ្ចឹងទៅណាអញ្ចឹងទៅក៏ភាគីម្ខាងទៀតគឺគេទទួលយកនៅពាក្យសុំទោសដោយចេញពីដួងចិត្តហើយយើងអាចនិយាយអញ្ចឹងចុះអញ្ចឹងក៏មានការបែកបាក់គ្នាទៅបាទអញ្ចឹងអាឥទ្ធិពលនៃការយោគយល់គ្នានៃការស្ដាប់គ្នានៃការនេះនឹងគឺសំខាន់មែនទែន។